ព្រះរាជាណាចក្រកម្ពុជាជាតិសាសនាព្រះមហាក្សត្រសេចក្តីប្រកាសព័ត៌មានរបស់រដ្ឋបាលខេត្តត្បូងឃ្មុំស្តីពីការរកឃើញវិជ្ជមានជំងឺ COVID-19 ថ្មីចំនួន45នាក់និងជាសះស្បើយចំនួន13នាក់ក្នុងថ្ងៃទី22ខែមិថុនាឆ្នាំ2021រដ្ឋបាលខេត្តត្បូងឃ្មុំមានកិត្តិយសសូមជម្រាបជូនសាធារណជននិងបងប្អូនប្រជាពលរដ្ឋដែលរស់នៅក្នុងស្រុកមេមត់ស្រុកក្រូចឆ្មាស្រុកពញាក្រែកស្រុកអូរាំងឪនិងស្រុកត្បូងឃ្មុំខេត្តត្បូងឃ្មុំជ្រាបថាករណីការឆ្លងរាលដាលនៃជំងឺ COVID-19 ក្នុងព្រឹត្តិការណ៍សហគមន៍20កុម្ភៈនេះយោងលទ្ធផលតេស្តរហ័ស Rapid Test បានរកឃើញវិជ្ជមានជំងឺ COVID-19 ថ្មីចំនួន45នាក់ដែលមានឈ្មោះដូចខាងក្រោម 1. ឈ្មោះកយសេឡាភេទប្រុសអាយុ36ឆ្នាំរស់នៅភូមិដាកណ្ដាលឃុំដាស្រុកមេមត់ប្រភពឆ្លងព្រឹត្តិការណ៍សហគមន៍20កុម្ភៈអ្នកប៉ះពាល់ផ្ទាល់មានចំនួន2នាក់ 2. ឈ្មោះងិនស៊ីនួនភេទប្រុសអាយុ33ឆ្នាំរស់នៅភូមិដាកណ្ដាលឃុំដាស្រុកមេមត់ប្រភពឆ្លងព្រឹត្តិការណ៍សហគមន៍20កុម្ភៈអ្នកប៉ះពាល់ផ្ទាល់មានចំនួន3នាក់ 3. ឈ្មោះថាញ់ចន្ទៈភេទប្រុសអាយុ37ឆ្នាំរស់នៅភូមិដាកណ្ដាលឃុំដាស្រុកមេមត់ប្រភពឆ្លងព្រឹត្តិការណ៍សហគមន៍20កុម្ភៈអ្នកប៉ះពាល់ផ្ទាល់មានចំនួន2នាក់ 4. ឈ្មោះពេញវណ្ណាភេទប្រុសអាយុ18ឆ្នាំរស់នៅភូមិដាកណ្ដាលឃុំដាស្រុកមេមត់ប្រភពឆ្លងព្រឹត្តិការណ៍សហគមន៍20កុម្ភៈអ្នកប៉ះពាល់ផ្ទាល់មានចំនួន3នាក់ 5. ឈ្មោះហេងគំលៀងភេទស្រីអាយុ13ឆ្នាំរស់នៅភូមិដាកណ្ដាលឃុំដាស្រុកមេមត់ប្រភពឆ្លងព្រឹត្តិការណ៍សហគមន៍20កុម្ភៈអ្នកប៉ះពាល់ផ្ទាល់មានចំនួន2នាក់ 6. ឈ្មោះហេងកំឡាងភេទស្រីអាយុ10ឆ្នាំរស់នៅភូមិដាកណ្ដាលឃុំដាស្រុកមេមត់ប្រភពឆ្លងព្រឹត្តិការណ៍សហគមន៍20កុម្ភៈអ្នកប៉ះពាល់ផ្ទាល់មានចំនួន3នាក់ 7. ឈ្មោះរិនស្រីនិតភេទស្រីអាយុ20ឆ្នាំរស់នៅភូមិដាឃុំដាស្រុកមេមត់ប្រភពឆ្លងព្រឹត្តិការណ៍សហគមន៍20កុម្ភៈអ្នកប៉ះពាល់ផ្ទាល់មានចំនួន2នាក់ 8. ឈ្មោះគឹមដាភេទប្រុសអាយុ30ឆ្នាំរស់នៅភូមិដាឃុំដាស្រុកមេមត់ប្រភពឆ្លងព្រឹត្តិការណ៍សហគមន៍20កុម្ភៈអ្នកប៉ះពាល់ផ្ទាល់មានចំនួន3នាក់ 9. ឈ្មោះមេងហាក់ភេទប្រុសអាយុ49ឆ្នាំរស់នៅភូមិទួលសម្បត្តិឃុំប៉ោះ2ស្រុកក្រូចឆ្មាប្រភពឆ្លងព្រឹត្តិការណ៍សហគមន៍20កុម្ភៈអ្នកប៉ះពាល់ផ្ទាល់មានចំនួន2នាក់ 10. ឈ្មោះរ៉ូសេតអាលីហ្សាភេទស្រីអាយុ15ឆ្នាំរស់នៅភូមិអំពិលឃុំប៉ោះ2ស្រុកក្រូចឆ្មាប្រភពឆ្លងព្រឹត្តិការណ៍សហគមន៍20កុម្ភៈអ្នកប៉ះពាល់ផ្ទាល់មានចំនួន3នាក់ 11. ឈ្មោះសេនប៉ារីភេទស្រីអាយុ22ឆ្នាំរស់នៅភូមិអំពិលឃុំប៉ោះ2ស្រុកក្រូចឆ្មាប្រភពឆ្លងព្រឹត្តិការណ៍សហគមន៍20កុម្ភៈអ្នកប៉ះពាល់ផ្ទាល់មានចំនួន2នាក់ 12. ឈ្មោះរ៉ូសេតកាន់ដាភេទប្រុសអាយុ6ឆ្នាំរស់នៅភូមិអំពិលឃុំប៉ោះ2ស្រុកក្រូចឆ្មាប្រភពឆ្លងព្រឹត្តិការណ៍សហគមន៍20កុម្ភៈអ្នកប៉ះពាល់ផ្ទាល់មានចំនួន3នាក់ 13. ឈ្មោះណាដានិតភេទប្រុសអាយុ8ឆ្នាំរស់នៅភូមិ3ម៉ែត្រឃុំទួលស្នួលស្រុកក្រូចឆ្មាប្រភពឆ្លងព្រឹត្តិការណ៍សហគមន៍20កុម្ភៈអ្នកប៉ះពាល់ផ្ទាល់មានចំនួន2នាក់ 14. ឈ្មោះសំអឿនសំណាងភេទប្រុសអាយុ42ឆ្នាំរស់នៅភូមិក្រែកត្បូងឃុំក្រែកស្រុកពញាក្រែកប្រភពឆ្លងព្រឹត្តិការណ៍សហគមន៍20កុម្ភៈអ្នកប៉ះពាល់ផ្ទាល់មានចំនួន3នាក់ 15. ឈ្មោះឈន់ស្រីលីនភេទស្រីអាយុ21ឆ្នាំរស់នៅភូមិក្រែកត្បូងឃុំក្រែកស្រុកពញាក្រែកប្រភពឆ្លងព្រឹត្តិការណ៍សហគមន៍20កុម្ភៈអ្នកប៉ះពាល់ផ្ទាល់មានចំនួន2នាក់ 16. ឈ្មោះហេងធីតាភេទស្រីអាយុ21ឆ្នាំរស់នៅភូមិក្រែកត្បូងឃុំក្រែកស្រុកពញាក្រែកប្រភពឆ្លងព្រឹត្តិការណ៍សហគមន៍20កុម្ភៈអ្នកប៉ះពាល់ផ្ទាល់មានចំនួន3នាក់ 17. ឈ្មោះទ្រីឡុងភេទប្រុសអាយុ64ឆ្នាំរស់នៅភូមិប្រសិទ្ធឃុំក្រែកស្រុកពញាក្រែកប្រភពឆ្លងព្រឹត្តិការណ៍សហគមន៍20កុម្ភៈអ្នកប៉ះពាល់ផ្ទាល់មានចំនួន2នាក់ 18. ឈ្មោះទ្រីពេញណាងភេទប្រុសអាយុ36ឆ្នាំរស់នៅភូមិប្រសិទ្ធឃុំក្រែកស្រុកពញាក្រែកប្រភពឆ្លងព្រឹត្តិការណ៍សហគមន៍20កុម្ភៈអ្នកប៉ះពាល់ផ្ទាល់មានចំនួន3នាក់ 19ឈ្មោះផុនស៊ីម
ភេទស្រីអាយុ70ឆ្នាំរស់នៅភូមិសមាគមឃុំក្រែកស្រុកពញាក្រែកប្រភពឆ្លងព្រឹត្តិការណ៍សហគមន៍20កុម្ភៈអ្នកប៉ះពាល់ផ្ទាល់មានចំនួន2នាក់20ឈ្មោះយួនស្រីនាងភេទស្រីអាយុ29ឆ្នាំរស់នៅភូមិសមាគមឃុំក្រែកស្រុកពញាក្រែកប្រភពឆ្លងព្រឹត្តិការណ៍សហគមន៍20កុម្ភៈអ្នកប៉ះពាល់ផ្ទាល់មានចំនួន3នាក់21ឈ្មោះយួនស្រីណាតភេទស្រីអាយុ21ឆ្នាំរស់នៅភូមិសមាគមឃុំក្រែកស្រុកពញាក្រែកប្រភពឆ្លងព្រឹត្តិការណ៍សហគមន៍20កុម្ភៈអ្នកប៉ះពាល់ផ្ទាល់មានចំនួន2នាក់22ឈ្មោះឈិតយួនភេទប្រុសអាយុ75ឆ្នាំរស់នៅភូមិសមាគមឃុំក្រែកស្រុកពញាក្រែកប្រភពឆ្លងព្រឹត្តិការណ៍សហគមន៍20កុម្ភៈអ្នកប៉ះពាល់ផ្ទាល់មានចំនួន3នាក់23ឈ្មោះយួនឌីណាភេទប្រុសអាយុ15ឆ្នាំរស់នៅភូមិសមាគមឃុំក្រែកស្រុកពញាក្រែកប្រភពឆ្លងព្រឹត្តិការណ៍សហគមន៍20កុម្ភៈអ្នកប៉ះពាល់ផ្ទាល់មានចំនួន2នាក់24ឈ្មោះមាសម៉ាណែតភេទប្រុសអាយុ44ឆ្នាំរស់នៅភូមិព្រះផ្ដៅឃុំត្រពាំង plong ស្រុកពញាក្រែកប្រភពឆ្លងព្រឹត្តិការណ៍សហគមន៍20កុម្ភៈអ្នកប៉ះពាល់ផ្ទាល់មានចំនួន3នាក់25ឈ្មោះសានស្រីដាភេទស្រីអាយុ29ឆ្នាំរស់នៅភូមិជីមន់ឃុំក្រែកស្រុកពញាក្រែកប្រភពឆ្លងព្រឹត្តិការណ៍សហគមន៍20កុម្ភៈអ្នកប៉ះពាល់ផ្ទាល់មានចំនួន2នាក់26ឈ្មោះក្រៃសុគន្ធភេទប្រុសអាយុ21ឆ្នាំរស់នៅភូមិជីមន់ឃុំក្រែកស្រុកពញាក្រែកប្រភពឆ្លងព្រឹត្តិការណ៍សហគមន៍20កុម្ភៈអ្នកប៉ះពាល់ផ្ទាល់មានចំនួន3នាក់27ឈ្មោះដេតថៃភេទប្រុសអាយុ41ឆ្នាំរស់នៅភូមិជីមន់ឃុំក្រែកស្រុកពញាក្រែកប្រភពឆ្លងព្រឹត្តិការណ៍សហគមន៍20កុម្ភៈអ្នកប៉ះពាល់ផ្ទាល់មានចំនួន2នាក់28ឈ្មោះស្រេងដារ៉ូភេទប្រុសអាយុ22ឆ្នាំរស់នៅភូមិជីមន់ឃុំក្រែកស្រុកពញាក្រែកប្រភពឆ្លងព្រឹត្តិការណ៍សហគមន៍20កុម្ភៈអ្នកប៉ះពាល់ផ្ទាល់មានចំនួន3នាក់29ឈ្មោះវិបុលប៉ៅអ៊ីមភេទស្រីអាយុ23ឆ្នាំរស់នៅភូមិជីមន់ឃុំក្រែកស្រុកពញាក្រែកប្រភពឆ្លងព្រឹត្តិការណ៍សហគមន៍20កុម្ភៈអ្នកប៉ះពាល់ផ្ទាល់មានចំនួន2នាក់30ឈ្មោះហេងថាវីភេទស្រីអាយុ42ឆ្នាំរស់នៅភូមិជីមន់ឃុំក្រែកស្រុកពញាក្រែកប្រភពឆ្លងព្រឹត្តិការណ៍សហគមន៍20កុម្ភៈអ្នកប៉ះពាល់ផ្ទាល់មានចំនួន3នាក់31ឈ្មោះសនស្រីមុំភេទស្រីអាយុ35ឆ្នាំរស់នៅភូមិជីមន់ឃុំក្រែកស្រុកពញាក្រែកប្រភពឆ្លងព្រឹត្តិការណ៍សហគមន៍20កុម្ភៈអ្នកប៉ះពាល់ផ្ទាល់មានចំនួន2នាក់32ឈ្មោះសេនចិន្តាភេទស្រីអាយុ28ឆ្នាំរស់នៅភូមិជីមន់ឃុំក្រែកស្រុកពញាក្រែកប្រភពឆ្លងព្រឹត្តិការណ៍សហគមន៍20កុម្ភៈអ្នកប៉ះពាល់ផ្ទាល់មានចំនួន3នាក់33ឈ្មោះម៉ៅឡុងឌីភេទស្រីអាយុ25ឆ្នាំរស់នៅភូមិជីមន់ឃុំក្រែកស្រុកពញាក្រែកប្រភពឆ្លងព្រឹត្តិការណ៍សហគមន៍20កុម្ភៈអ្នកប៉ះពាល់ផ្ទាល់មានចំនួន2នាក់34ឈ្មោះមីរ៉ាមេតភេទប្រុសអាយុ35ឆ្នាំរស់នៅភូមិជីមន់ឃុំក្រែកស្រុកពញាក្រែកប្រភពឆ្លងព្រឹត្តិការណ៍សហគមន៍20កុម្ភៈអ្នកប៉ះពាល់ផ្ទាល់មានចំនួន3នាក់35ឈ្មោះសានភៀសភេទស្រីអាយុ20ឆ្នាំរស់នៅភូមិជីមន់ឃុំក្រែកស្រុកពញាក្រែកប្រភពឆ្លងព្រឹត្តិការណ៍សហគមន៍20កុម្ភៈអ្នកប៉ះពាល់ផ្ទាល់មានចំនួន2នាក់36ឈ្មោះមានវណ្ណៈភេទស្រីអាយុ26ឆ្នាំរស់នៅភូមិជីមន់ឃុំក្រែកស្រុកពញាក្រែកប្រភពឆ្លងព្រឹត្តិការណ៍សហគមន៍20កុម្ភៈអ្នកប៉ះពាល់ផ្ទាល់មានចំនួន3នាក់37ឈ្មោះអរដ្ឋាភេទស្រីអាយុ18ឆ្នាំរស់នៅភូមិជីមន់ឃុំក្រែកស្រុកពញាក្រែកប្រភពឆ្លងព្រឹត្តិការណ៍សហគមន៍20កុម្ភៈអ្នកប៉ះពាល់ផ្ទាល់មានចំនួន2នាក់38ឈ្មោះគុណធីរីភេទស្រីអាយុ19ឆ្នាំរស់នៅភូមិជីមន់ឃុំក្រែកស្រុកពញាក្រែកប្រភពឆ្លងព្រឹត្តិការណ៍សហគមន៍20កុម្ភៈអ្នកប៉ះពាល់ផ្ទាល់មានចំនួន3នាក់39ឈ្មោះធីធីរ៉ែនភេទស្រី
អាយុ20ឆ្នាំរស់នៅភូមិជីមន់ឃុំក្រែកស្រុកពញាក្រែកប្រភពឆ្លងព្រឹត្តិការណ៍សហគមន៍20កុម្ភៈអ្នកប៉ះពាល់ផ្ទាល់មានចំនួន2នាក់40ឈ្មោះសានស្រីលក្ខភេទស្រីអាយុ26ឆ្នាំរស់នៅភូមិជីមន់ឃុំក្រែកស្រុកពញាក្រែកប្រភពឆ្លងព្រឹត្តិការណ៍សហគមន៍20កុម្ភៈអ្នកប៉ះពាល់ផ្ទាល់មានចំនួន3នាក់41ឈ្មោះសានស្រីនាងភេទស្រីអាយុ25ឆ្នាំរស់នៅភូមិជីមន់ឃុំក្រែកស្រុកពញាក្រែកប្រភពឆ្លងព្រឹត្តិការណ៍សហគមន៍20កុម្ភៈអ្នកប៉ះពាល់ផ្ទាល់មានចំនួន2នាក់42ឈ្មោះញៀនចម្រើនភេទស្រីអាយុ21ឆ្នាំរស់នៅភូមិលេខ1ឃុំកងជ័យស្រុកអូរាំងឪប្រភពឆ្លងព្រឹត្តិការណ៍សហគមន៍20កុម្ភៈអ្នកប៉ះពាល់ផ្ទាល់មានចំនួន3នាក់43ឈ្មោះស៊ីមហូភេទប្រុសអាយុ25ឆ្នាំរស់នៅភូមិសំស្មែឃុំដំរិលស្រុកអូរាំងឪប្រភពឆ្លងមកពីប្រទេសថៃអ្នកប៉ះពាល់ផ្ទាល់មានចំនួន2នាក់44ឈ្មោះសតម៉ារីណាភេទស្រីអាយុ42ឆ្នាំរស់នៅភូមិថ្មពេជ្រឃុំថ្មពេជ្រស្រុកត្បូងឃ្មុំប្រភពឆ្លងមកពីប្រទេសថៃអ្នកប៉ះពាល់ផ្ទាល់មានចំនួន3នាក់45ឈ្មោះកុងសាវឿនភេទស្រីអាយុ39ឆ្នាំរស់នៅភូមិតាប៉ាវឃុំរកាព5ស្រុកត្បូងឃ្មុំប្រភពឆ្លងមកពីប្រទេសថៃអ្នកប៉ះពាល់ផ្ទាល់មានចំនួន2នាក់ទន្ទឹមនេះរដ្ឋបាលខេត្តសូមជម្រាបជូនសាធារណជននិងបងប្អូនប្រជាពលរដ្ឋដែលបានប៉ះពាល់ដោយផ្ទាល់សូមរុះរាន់មកជួបក្រុមគ្រូពេទ្យនិងធ្វើចតុល្យស័ក្តិដើម្បីយកសំណាក់ទៅពិនិត្យនិងអ្នកប៉ះពាល់ដោយប្រយោលជាមួយអ្នកវិជ្ជមានជំងឺ Covid-19 ទាំង45នាក់ខាងលើសូមរុះរាន់ធ្វើចតុល្យស័ក្តិតាមផ្ទះក្នុងក្រុមគ្រួសាររៀងៗខ្លួនដោយមិនត្រូវពាក់ព័ន្ធនិងប៉ះពាល់ជាមួយអ្នកដទៃជាដាច់ខាតប្រសិនបើបងប្អូនប្រជាពលរដ្ឋមានរោគសញ្ញាផ្ដាសាយក្អកហៀសម្បោរឈឺបំពង់កថប់ដង្ហើមឬរោគសញ្ញាសង្ស័យផ្សេងសូមទៅពិនិត្យសុខភាពនៅតាមមន្ទីរពេទ្យឬមណ្ឌលសុខភាពដែលស្ថិតនៅជិតកន្លែងដែលបងប្អូនស្នាក់នៅនិងរាយការណ៍ជូនអាជ្ញាធរមូលដ្ឋានជាបន្ទាន់ឬទំនាក់ទំនងតាមទូរស័ព្ទលេខ012 983 639 097 6 477 737 012 968 432 និង097 9 799 898រដ្ឋបាលខេត្តសង្ឃឹមយ៉ាងមុតមាំថាសាធារណជននិងបងប្អូនប្រជាពលរដ្ឋទាំងអស់ចូលរួមអនុវត្តឲ្យបានម៉ឺងម៉ាត់នៅវិធានការរបស់រាជរដ្ឋាភិបាលនិងសេចក្តីណែនាំនានារបស់ក្រសួងសុខាភិបាលពិសេសការអនុវត្តវិធានការ3ការពារ3កុំដើម្បីទប់ស្កាត់ការឆ្លងរាលដាលនៃជំងឺ Covid-19 ក្នុងព្រឹត្តិការណ៍សហគមន៍20កុម្ភៈនេះក្នុងក្រុមគ្រួសារនិងសហគមន៍របស់យើងជាផុតពីជំងឺដ៏កាចសាហាវនេះធ្វើនៅថ្ងៃពុធ14កើតខែបឋមសាទឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ2565ត្បូងឃ្មុំថ្ងៃទី23ខែមិថុនាឆ្នាំ2021រដ្ឋបាលខេត្តត្បូងឃ្មុំសូមអរគុណ